ទេមកបាទនាំបោះទេមក thank you so much thank you បាទចូលចិត្តមើលបដាលអីហ៎ចាចូលចិត្តទឹកមើលបដាលហើយខ្ញុំឈប់នេះមួយទៀតបាទតែកូនមករាណាខ្ញុំយកចិត្តអូនចិត្តស្នេហ៍បានឈ្នះចឹងអូពិតជាមិនធម្មតាមែននឹងសូមសរសើរដល់ទឹកចិត្តប្រិយមិត្តដែលមកទស្សនានៅសង្វៀនបៃយ័នកាលពីម្សិលមិញបន្ទាប់ពីហនុមានប្រាក់ធុនមករាបានផ្ដួលកីឡាករថៃទីលិចឲ្យសន្លប់ដោយសារផ្លែកែងក្នុងនោះប្រិយមិត្តដែលមកទស្សនាបានយកលុយដាក់កប៉ៅមិនសុកដាក់ស្មុកមិននៅបានចែករំលែកបាទថវិកាតាមដែលអាចធ្វើទៅបានទៅដល់កីឡាករធុនមករាអ្វីដែលយើងបាទការទៅចាប់អារម្មណ៍នោះនៅក្នុងវីដេអូមួយនេះមិនត្រឹមតែមានបងប្អូនពុកម៉ែប្រុសស្រីបាទអ្វីក្មេងនោះទេក៏មានអីអីពីរនាក់បាទគាត់បានកាត់មកពីកន្លែងឆ្ងាយគួរសមហើយគាត់តែងតែចូលរួមទស្សនាការប្រកួតនេះមិនត្រឹមតែប៉ុណ្ណោះគាត់ក៏បានជួលជាថវិកាទៅដល់តាញ់មករាសម្រាប់អ៊ីទី1បាទខ្ញុំឃើញដូចជា10000រៀលរីឯអ៊ីទី2អត់ដឹងថាគាត់ជួលប្រមាណទេបាទអញ្ចឹងនៅក្នុងវីដេអូមួយនេះខ្ញុំចង់និយាយថាអរគុណដល់ទឹកចិត្តបងប្អូនខ្មែរទាំងអស់គ្នាបាទដែលបានចូលរួមបាទជួយដល់កីឡាករបាទធុនមករាបាទមិនថាប្រមាណទេ100 200 500 1000 5000 10000ក្តីបាទប៉ុន្តែមិនសើមិនបានបាទចំពោះ EP នេះបាទផ្សេងទៀតដែលគាត់មកបងប្អូនហ្នឹងហើយសម្រាប់វិស័យកីឡាបដាលនេះជាទូទៅគឺយុវជនបាទនឹងក្មេងៗដែលគាត់ចូលចិត្តមើលណាដោយឡែក E បាទគាត់មានវ័យរៀងជ្រេបន្តិចមែនក៏ប៉ុន្តែគាត់នៅតែចូលរួមជាមួយគុនខ្មែរយើងឥឡូវនេះតោះមកតាមដានវីដេអូរបស់បាទធុនមករាទទួលនៅប្រាក់ឧបត្ថម្ភបន្ទាប់ពីគាត់ផ្ដួលដៃគូសន្លប់ពីម្សិលមិញខ្ញុំបញ្ជាក់ឡើងវិញណាវីដេអូមួយនេះខ្ញុំអរគុណទាំងអស់ទាំងបងប្អូនទាំងអស់គ្នាតែសំខាន់EP អ្នកនេះគឺគាត់តាមដានបដាលស្អិតណាស់ឥឡូវនេះតិចទៀតយើងនឹងជួបកិច្ចសម្ភាសន៍បាទទាំងអស់គ្នាថាគាត់និយាយអ្វីខ្លះតែមករយៈមុនក៏រឿងធ្លាក់បាទថាគាត់មានបាត់ផ្លូវឈឹកបាទសម្រាប់អន្តរជាតិគឺមករាប្រវត្តិគាត់ចាញ់តិចទួយបំផុតបាទអត់ឡើងទៅលើតាតូចច្រើនមេក្រានឹងសិននៅនេះនឹងសិននៅអេនឹងសិនហើយមេក្រានឹងសិននៅអេអូអត់អត់ឡើងមេក្រាអត់ដើរទៅចេញទៀតហើយបាយបាយដល់ផោតអូបាទអរគុណបាទនាំបោះទេមកបាទនាំបោះទេមក thank you thank you so much thank you yeah អូបាទอ
បាទអូអ៊ីអ៊ីបាទអ៊ីអ៊ីមានទឹកចិត្តហ៎អីបើខាងណាអ៊ីខ្ញុំនៅទឹកខ្លាបាទចូលចិត្តមើលបដាលអីហ៎ចាចូលចិត្តទឹកមើលបដាលហ្នឹងហើយខ្ញុំខ្ញុំនេះមួយទៀតបាទតែកូនមករាណាខំយកចិត្តអូនចិត្តស្នេហ៍បានឆ្នាក់ចឹងបានឆ្នាក់ទៅជួយអូនណាជួយអូនជួយខ្លួនឯងបាទមិញមិញឃើញវាយកែងមិញមិញដែរអ៊ីចាវាយកែងមិញមិញដែរឃើញវាយកែងទៅកែងមកអូល្អអូបាទតែនោមហើយណាបាទអ៊ីអ៊ីសុំឈ្មោះអ៊ីសុំឈ្មោះឈ្មោះព្រៀបផាតបាទអ៊ីឈ្មោះអីឈ្មោះព្រៀបសាវ៉ាន់បាទស្អែកឃើញនៅទំព័រមុខអ៊ីណាអរគុណទឹកចិត្តអរគុណទឹកចិត្តមែនតើចំណាយតែពេលវេលាហើយចំណាយថវិកាមកទៀតអីណាបាទអរគុណច្រើនបាទអរគុណបាទអរគុណទឹកចិត្តបងប្អូនអស់គ្នាបាទពិសេសគឺនៅប៉ុស្តិ៍បាយ័នបាទតែងតែបានថវិកាខ្លះខ្លះពីបងប្អូនយើងបាទពិសេសគឺគូអន្តរជាតិទី1បាទព្រោះចប់គូទី1ទៅមានបងប្អូនយើងច្រើនគាត់នៅចាំមើលអរគុណបាទអរគុណបងប្អូនអស់គ្នា